ប្រិមិត្តជាទីមេត្រីទីបំផុតអ្នកអុកញ៉ាលេងនវត្រាផ្ដល់ឱកាសឲ្យបុត្រសីហាម្ដងទៀតហើយនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2023នេះគណៈនៃ Facebook ស្គាល់កំហុសសន្យាកែប្រែខ្លួនមិនដើរតាមផ្លូវចាស់ហើយជាការឆ្លើយតបខ្លឹមសារទាំងស្រុងរបស់អ្នកអុកញ៉ាលេងនវត្រាបានប្រាប់ឲ្យដឹងថាខ្ញុំសូមកោតសរសើរនៅសន្តានចិត្តលោកគ្រូដែលមានបំណងចង់ជួយជ្រោមជ្រែងមនុស្សដែលធ្លាប់មានកំហុសនឹងកែប្រែដើម្បីអនាគតថ្មីសម្រាប់ខ្ញុំមិនមែនជាមនុស្សនិងមនុស្សមានសមត្ថភាពនោះទេហើយក៏ទទួលស្គាល់នៅសម្លេងពីធម្មជាតិដែរ កន្លងទៅពេលដែលបើក្រុមហ៊ុនដំបងលោកយឹមតាស្រង់ដែលជាអ្នកគ្រប់គ្រងបានតាក់ទងមនុស្សពីរនាក់គឺតនចាន់សីម៉ានិងបុត្រសីហាហើយណាត់គាត់ជួបប៉ុន្តែប្អូនបុត្រសីហាគាត់បែរជាមិនគោរពពេលវេលាមកជួមហើយក្រុមហ៊ុនក៏សម្រេចមិនចរចាជជែកគ្នាទៀតតែយ៉ាងណាក៏ដោយក៏ពេលនេះបើសិនជាពុកម៉ែបងប្អូនគ្រប់គ្រងឲ្យខ្ញុំបាទផ្ដល់ឱកាសឲ្យគាត់ខ្ញុំនឹងផ្ដល់ឱកាសឲ្យគាត់ តែត្រូវសួរគាត់សិនថាគាត់ចង់ឬអត់ទោះបីជាក្រុមហ៊ុនព្រមទទួលក៏ប៉ុន្តែដាច់ខាតកុំអោយលើកខ្សែបន្ទាត់ក្រហមត្រូវតែគោរពវិន័យនិងលក្ខន្តិកៈរបស់ក្រុមហ៊ុនហើយក៏សូមឲ្យបងប្អូនទាំងអស់គ្នាធ្វើជាសាក្សីផងសំណេរខ្ញុំនេះក៏អាចជាភស្តុតាងមួយកុំអោយអ្នកដែលចង់ជួយទៅជាអ្នកដែលមានកំហុសព្រោះអ្នកជោគជ័យនីមួយៗមិនមែន មានត្រឹមតែអ្វីពីកំណើតទាំងអស់នោះទេត្រូវតែពង្រឹងសមត្ថភាពបន្ថែមគ្រប់ផ្នែកទើបអាចឈរជើងបានបទចម្រៀងមួយបទល្បីគឺត្រូវការសំឡេងពីរោះនិពន្ធទំនុកច្រៀងល្អនិពន្ធមេឡូឌីល្អនិពន្ធបទភ្លេងល្អផលិតវីដេអូល្អជាពិសេសនោះអ្នកចម្រៀងត្រូវតែតស៊ូព្យាយាមអត់ធ្មត់គោរពវិន័យពង្រឹងសមត្ថភាពជាប្រចាំ ច្រើនណាស់ទើបអាចคลายជាអ្នកជោគជ័យលើវិស័យចម្រៀងបានចានេះគឺជាខ្លឹមសារទាំងស្រុងរបស់អ្នកអុកញ៉ាលេងនវត្រាបង្ហោះនៅលើគណនី Facebook កាលពី 1 ម៉ោងមុននាថ្ងៃទី12ខែកញ្ញាឆ្នាំ2022នោះដោយអ្នកអុកញ៉ាបានប្រាប់ឲ្យដឹងថាកាលពីបើកផលិតកម្មដំបូងនោះលោកក៏បានតាក់ទងទៅតារាចម្រៀងបុត្រសីហាដែរ ប៉ុន្តែណាត់ជួបលោកបុត្រសីហាបែរជាមិនគោរពពេលវេលាមកជួបក៏សម្រេចមិនចរចាជជែកគ្នាទៀតដោយឡែកបន្ទាប់ពីលោកបុត្រសីហាស្គាល់កំហុសរបស់ខ្លួនហើយព្រមកែប្រែពេលនេះមានមហាជនសំណូមពរឲ្យអ្នកអុកញ៉ាជួយទៀតអ្នកអុកញ៉ាក៏ព្រមបើកឱកាសសារជាថ្មីសម្រាប់លោកបុត្រសីហាសង្ឃឹមថាលោកនឹងកែប្រែគោរពលក្ខន្តិកៈនៃក្រុមហ៊ុន នោះលោកបុត្រសីហានឹងคลายទៅជាไอดอลក្នុងដួងចិត្តមហាជនម្ដងទៀតមិនខានចាអរគុណបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា